បុគ្គលិករបស់អង្គការសហប្រជាជាតិនៅកម្ពុជាត្រូវធ្វើតាមទូនីតិរបស់ខ្លួនក្នុងការប្រយុទ្ធនឹងជំងឺកូវីដ -19 ហើយនេះរបិញ្ជូលទាំងការចាក់វ៉ាក់សាំងដើម្បីការពារខ្លួនរបស់យើងក្រុមគ្រួសាររបស់យើងសហគមន៍របស់យើងនិងសហគមន៍ដែលយើងធ្វើការជាមួយនេះជាការលើកឡើងរបស់លោកស្រី Pollen Thamesis នៅលើបណ្ដាញសង្គម Facebook នាថ្ងៃទី30មិថុនានេះ។ តាមរាយការណ៍សារដែលបង្ហោះលើបណ្ដាញសង្គមរបស់អង្គការសហប្រជាជាតិប្រចាំកម្ពុជាអ្នកសម្របសម្រួល UN រូបនេះបានបន្តថាយើងអាចចាប់ផ្ដើមកសាងឡើងវិញឲ្យកាន់តែប្រសើរលុះត្រាតែយើងអាចគ្រប់គ្រងជំងឺរាតត្បាតជាសកលនេះបានយើងចូលរួមចាក់វ៉ាក់សាំងការពារដើម្បីឲ្យយើងអាចបន្តកិច្ចការងាររបស់យើងបាន សូមបញ្ជាក់ថាក្រៅពីការពង្រីកយុទ្ធនាការចាក់វ៉ាក់សាំងកូវីដ -19 សម្រាប់ប្រជាពលរដ្ឋខ្មែរសម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានផ្តល់អធិបធិភាពដល់មន្ត្រីស្ថានទូតនិងបុគ្គលិកអង្គការអន្តរជាតិឱ្យទទួលបានការចាក់វ៉ាក់សាំងកូវីដ -19 ដោយឥតគិតថ្លៃផងដែរអ្នកស្រមរាប់សរុបអង្គការសហប្រជាជាតិបានសម្ដែងការដឹងគុណរាជរដ្ឋាភិបាលកម្ពុជាដែលបានបញ្ជូនបុគ្គលិកអង្គការសហប្រជាជាតិទៅក្នុងផែនការចាក់វ៉ាក់សាំងកូវីដ -19 នេះ រហូតដល់ពេលនេះមានមន្ត្រីអាយុ60ឆ្នាំឡើងទៅចំនួន740នាក់មកពីស្ថានទូតចំនួន18បានចាក់វ៉ាក់សាំងរួចរាល់នៅមន្ទីរប៉េតកូម៉ាជជាតិគណៈបុគ្គលិក1671នាក់នៃអង្គការសហប្រជាជាតិជំនុស UN 44ទៀតកំពុងទទួលបានការចាក់វ៉ាក់សាំងជាបន្តបន្ទាប់នៅមន្ទីរប៉េតកាលម៉ែតដែលអាចបញ្ចប់នៅថ្ងៃនេះឬថ្ងៃស្អែកដែលលោកក៏មានបុគ្គលិក443នាក់ទៀតពីអង្គការអន្តរជាតិពហុភាគីនិងធ្វេភាគីមួយចំនួនទៀតដែលត្រូវជួនដំណែងដោយក្រសួងការបរទេសនិង សហប្រតិបត្តិការអន្តរជាតិដើម្បីទទួលបានកិច្ចវកសងនៅថ្ងៃទី30ខែមិថុនានេះនៅមន្ទីរពេទ្យប្រអងឌួងនេះបើតាមលោកចំទៀវអវ៉ាន់ឌិនរដ្ឋលេខាធិការនឹងជំរំពាកក្រសួងសុខាភិបាលខ្ញុំរ៉េនរតនា PhnN ភ្នំពេញ